ចាសូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារាល្បីៗបង្ហាញម៉ូដសម្លៀកបំពាក់ច្រើនសម័យនៅ Aeon 2ម្សិលមិញពិតជាស្រស់ស្អាតខ្លាំងណាស់តារាចម្រៀងនិងតារាសម្ដែងប្រុសស្រីជាច្រើនបានបង្ហាញម៉ូដសម្លៀកបំពាក់ច្រើនសម័យកាលក្នុងពិធីសម្ពោធខ្សែភាពយន្តរឿងកូនពស់កេងកងរបស់ទូរទស្សន៍ហងមាសម្សិលមិញនេះនៅហងមាសផាឡេសក្នុងផ្សារទំនើប Aeon 2 Samsungកម្មវិធីសម្ពោធខ្សែភាពយន្តភាគនេះដែរលោកហ្វៃសំអាងដែលជាអ្នកដឹកនាំសម្ដែងបានឲ្យដឹងថាសម្លៀកបំពាក់ដែលតារាចម្រៀងនិងតារាសម្ដែងប្រុសស្រីច្រើនរូបស្លៀកដើរលើកំរាលព្រំក្រហមចោមរោមដោយមហាជនឈមមើលយ៉ាងច្រើនកុះកោមាន3សម័យកាលដោយសម័យកាលទាំង3មានដូចជាសម័យកាលលង្វែកសម័យកាលឧដុង្គនិងសម័យកាលចតុមុខចំពោះមូលហេតុដែលអ្នកដឹកនាំសម្ដែងរូបនេះតម្រូវឲ្យតួអង្គសម្ដែងស្លៀកពាក់ឈុតសម័យកាលទាំង3ដែលបានរៀបរាប់ខាងលើព្រោះតម្រូវទៅតាមសាច់រឿងម្យ៉ាងទៀតក្នុងគោលបំណងលើកស្ទួយសម្លៀកបំពាក់ប៉ុន្មានសម័យកាលនេះឲ្យកូនខ្មែរបានស្គាល់ពស់កេងកងជាខ្សែភាពយន្តបុរាណខ្មែរមានគ្រប់រសជាតិដែលបានសម្រិតសម្រាំងនិពន្ធឡើងដោយអ្នកស្រីប៉ុលពិសីនិងលោកវ៉ៃសំអាងផ្ទាល់តែម្ដងពិសេសជាងនេះខ្សែភាពយន្តមួយនេះបានសម្រិតសម្រាំងតារាសម្ដែងល្បីៗប្រុសស្រីជាច្រើនរូបជាមួយនឹងប្លង់ថតភ្លឺច្បាស់ត្រជាក់ភ្នែកទៀតខ្សែភាពយន្តភាគបុរាណនេះនឹងដាក់បញ្ចាំងជាផ្លូវការនៅទូរទស្សន៍ហងមាសថ្ងៃច័ន្ទអង្គារពុធចាប់ពីថ្ងៃទី5ខែវិច្ឆិកា2018នេះតទៅចូលរួមសម្ដែងដោយលោកញ៉ែមសកុនតូតាឈឹមសក្តាដូចលីដាព្រមទាំងតារាសម្ដែងប្រុសស្រីល្បីៗនៅស្រុកខ្មែរជាច្រើនរូបទៀតចាគ្រាន់តែឃើញរូបភាពទាំងអស់នេះក៏ដឹងថារឿងនេះពិតជាល្អមើលខ្លាំងមែនទែនហើយបងប្អូនគឺថាសុទ្ធសឹងតែជាតារាល្បីៗនៅក្នុងស្រុកខ្មែរយើងទាំងអស់ចាយើងឃើញហើយគឺសុទ្ធតែស្រស់ស្អាតហើយជាមួយនឹងសម្លៀកបំពាក់គឺថាស្រស់ស្អាតនិងប្លែកមែនទែនចាមានទាំងតារាវ័យក្មេងចូលរួមសម្ដែងផងដែរក៏ក្រើកហើយម្ដងនេះបងប្អូនយើងកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នាចាហើយពស់នៅក្នុងរឿងនេះគឺពិតជាធំមែនទែនបងប្អូនចាហើយអ្វីដែលកាន់តែពិសេសនោះនៅក្នុងសាច់រឿងនេះផងដែរមានចម្រៀងរហូតទៅដល់17បទឯណោះចាដែលសុទ្ធសឹងតែជាបទដែលនិពន្ធតាក់ទងជាមួយនឹងសាច់រឿងនេះចាដែលតារាចម្រៀងល្បីៗប្រចាំផលិតកម្មហងមាសទាំងអស់ជាអ្នកច្រៀងចាគឺពិតជាពិរោះមែនទែនហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា